បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមកស្ដីអំពីលោកជុំលីណូនោះមកជម្រាបជូនដែលមានចំណងជើងថាស្ងាត់ស្ងាត់លោកជុំលីណូដឹកដៃអនាគតភរិយាថតបាត់ Pre-wedding ពិតជាស្រស់ស្អាតនិងសំគ្នាខ្លាំងណាស់បាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តប្រកាសជាបានស្គាល់រួចមកហើយតារាចម្រៀងប្រុសដែលមានទឹកដមសម្លេងផ្អែមស្រទន់ខ្ពស់សង្ហានិងមានក្បាច់រាំរស់រវើកបែបក្រមិចក្រមើមលោកជុំលីណូកំពុងទទួលបានប្រជាប្រិយភាពនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីមជ្ឈដ្ឋានមហាជនជាច្រើនគណៈដែលតារាចម្រៀងរូបនេះជានិច្ចកាលតែងតែចេញនៅបទចម្រៀងបែបអប់រំក្នុងសង្គមបច្ចុប្បន្ននេះដោយឡែកក្រោយពីក្រឡេកមកមើលវិស័យសិល្បៈនិងទទួលបានគេឈ្មោះល្បីល្បាញអរិយៈពេលជាច្រើនឆ្នាំរួចមកនេះគេសង្កេតឃើញថាតារាចម្រៀងប្រុសរូបនេះមិនសូវបង្ហាញពីទំនាក់ទំនងស្នេហានៅលើបណ្ដាញសង្គមឲ្យមហាជនបានឃើញដោយតារាដទៃនោះទេមើលទៅហាក់បីដូចជា single មិនទាន់មានគូអញ្ចឹងយ៉ាងណាមិញកាលពីពេលថ្មីនេះមជ្ឈដ្ឋានមហាជនជាច្រើនបានមានការចាប់អារម្មណ៍ជាខ្លាំងក្រោយបានលេចធ្លោរូបភាពនិងវីដេអូ Pre-wedding ក្នុងបណ្ដាញសង្គម TikTok ដែលតារាប្រុសរូបនេះបាននាំអនាគតភរិយាជាទីស្រឡាញ់ថត Pre-wedding ដែលត្រៀមចូលរោងការនៅពេលឆាប់ឆាប់ខាងមុខនេះជាមួយនឹងកូនក្រមុំដ៏មានរូបស្រស់សោភាទន្ទឹមនេះផងដែរបណ្ដាញអ្នកគាំទ្រជាច្រើនបាននាំគ្នារួមអបអរសាទរដល់តារាចម្រៀងរូបនេះដែលមានអនាគតភរិយាដ៏ស្រស់ស្អាតពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ចំពោះថ្ងៃរៀបការនឹងមិនទាន់មានការបញ្ជាក់ឲ្យដឹងនៅឡើយនោះទេកុំឲ្យខាតពេលយូរប្រិមិត្តទាំងអស់គ្នាសូមទស្សនារូបភាពដូចខាងក្រោមនេះបាទឥឡូវនេះលោកជុំលីណូបាទតារាចម្រៀងបាទដ៏មានស្រស់សោភានេះបានបាទថតpre-wedding នឹងចូលរោងការនៅពេលឆាប់ៗនេះហើយបាទតែមិនទាន់បានបញ្ជាក់ពេលវេលានៅឡើយទេបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា